គ្គនាយកនគរបាលអន្តរប្រវេសន៍ចុះសាកសួរសោកតក់កម្លាំងនៅច្រកទ្វារព្រំដែនអន្តរជាតិចាំយានអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍គឺឯកឧត្តមនាយឧត្តមសេនីយ៍សុកផលកាលពីថ្ងៃទី9ខែកុម្ភៈម្សិលមិញបានអញ្ជើញចុះសាកសួរសោកតក់និងសំណេះសំណាលជាមួយនឹងកងកម្លាំងនគរបាលអន្តរប្រវេសន៍ប្រចាំការនៅប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិចាំយាមដែលមានទីតាំងក្នុងភូមិចាំយាមខុំបាក់ខ្លងស្រុកមណ្ឌលសីមាអំឡុងការចុះសាកសួរសោកតក់នោះឯកឧត្តមនាយឧត្តមសេនីយ៍